ខ្ញុំករណាសូមសក្ការកថាមកគុំប្រធារាភិរៈជាទីស្ការៈគ្រប់ព្រះអង្គគ្រប់ឋានានុក្រមនិងជម្រាបសួរប្រិមិត្តជនជាតិទីគោរពជាទីរាប់អានទីអ្នកលឹកខាងនេះផងដែរខ្ញុំបាទបានមកថតនៅពុទ្ធស្ថានបុរាណមួយកន្លែងជាមួយនឹងមិត្តភក្តិរៀនប្អូនបាទឈ្មោះហ៊ុនហៀងមិត្តទេសភាសាចិនបាទបានធ្វើដំណើរពីអ្នកកាត់ដោយក្រុមម៉ូតូចំនួន 2 បាទហើយបានមកដល់ពុទ្ធស្ថានមួយកន្លែងដែលមានឈ្មោះថាប្រាសាទកំណប់បាទប្រាសាទកំណប់នេះផងដែរត្រូវបានកសាងនៅក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទេវៈទី 5 នៅចុងសតវត្សទី 10ដើម្បីឧទ្ទិសថ្វាយសាសនាហិណ្ឌូព្រះមេត្តាទីរាប់អានតែប្រាសាទកំណប់នេះមានសេសសល់នៅបុកបាច់រចនានិង ទម្រង់ប្រាសាទបណ្ណាសូមព្រះមិត្តនិងជន់រំជាតិនិងព្រះរាជាព្រះអង្គនិមន្តនឹងអញ្ជើញតាមដានជាមួយខ្ញុំបាទបន្តទៅទីតស៊ូគ្រូអញ្ជើញនិមន្តបាទព្រះមិត្តជាទីរាប់អានបាទនេះគឺជាដងវាយសែនព្រេនចំពោះអ្នកដែលថែរក្សានៅប្រាសាទកំណប់នេះប៉ុន្តែជន់ជាតិខ្មែរយើងគោរពនៅពុទ្ធសាសនាក៏ដោយក៏តែផុតកំណត់របស់ជន់ជាតិខ្មែរនៅតែជាប់ដក់ជាប់នៅ ព្រមមិញសាសនានិងប្រលឹងដូនតាជានិច្ចបាទសូមអញ្ជើញទស្សនានៅរូបភាពដ៏ស្គដីគោរពនឹងរីករាយបាទប្រាសាទកំណប់នេះផងដែរគឺមានទីកន្លែងស្ថិតនៅភូមិតាត្រៃឃុំព្រះដាក់ស្រុកបន្ទាយស្រីខេត្តសំរាបប្រទេសកម្ពុជាបាទដោយពេលមិញបានឃើញសពហើយបុរាណស្ថាន ដោយព្រៃមិត្តបានឃើញសពហើយពុទ្ធស្ថានទាំងអស់គឺជាសាដៃរបស់ព្រះបរមរតនតាខ្មែរយើងហើយកាត់ខ្លៃពំបានទោះបិទតែនៅសតវត្សគួរក៏ដោយក៏ជាភស្តុតាមប្រវត្តិសាស្ត្ររបស់កូនខ្មែរយើងបច្ចុប្បន្នផងដែរបាទព្រៃមិត្តទីរាប់អានប្រាសាទកំណប់នេះផងដែរគឺមានជាច្រើនគឺតម្រងថ្មបៃក្រៀមបាទបាទផងឲ្យក្រៀមនេះគឺជាតម្រងអាស្រមមួយឬក៏រោង រងតងមួយដ៏ធំសម្រាប់ប្រតិបត្តិនៅបាទជំនឿរបស់អតិទេពដែលក្នុងរជ្ជកាលនីមួយៗព្រះអង្គតែងតែគោរពបូជាចំពោះព្រះទេពផងដែរបាទបាទព្រះមេត្តាទីរាប់អានបាទនេះគឺជាទស្សនវិជ្ជា នៅប្រាសាទកំណប់តែម្ដងបាទហើយនេះគឺថ្មបាយក្រៀមនៅប្រាសាទកំណប់បាទនៅជុំវិញប្រាសាទកំណប់នេះយើងពុំឃើញមានកសិនទឹកពត់ជុំវិញទេក៏ប៉ុន្តែយើងបានឃើញនៅស្រះតូចមួយនិងស្រះធំមួយបាទស្រះតូចនៅខាងឆ្វេងដៃ សាធំនៅពីមុខប្រាសាទតែម្ដងហើយបានយើងស្គាល់ថាសាស្ត្រតូចនៅជ្រុងដៃពីព្រោះប្រាសាទនេះគឺត្រូវបានកសាងចំហធ្វើទៅទិសបូព៌ាបាទព្រះមេត្តាបាទជំនាញប្រាសាទនេះគឺមានម្ចាស់ដីកាន់កាប់ដោយធ្វើបងស្ទើរហើយបាទបាទព្រះមេត្តាទីរាប់អានមូលហេតុដែល គេហៅថាប្រាសាទកំណប់ប្រហែលជាគេឃើញស្លាកស្នាមនៅដុំថ្មភក់ដែលផុសចេញពីដីមកនៅសល់តែ1 ម៉ែត្រឬ 2 ម៉ែត្រទៅប៉ុណ្ណោះដោយភាគច្រើនគឺត្រូវបានកប់បាត់ទៅខាងក្រោមបាទនិងមានស្នាមជីកកកាយជាច្រើនកន្លែងបាទបានទើបហៅថាប្រាសាទកំណប់បាទតែជាប្រាសាទមួយបានកសាងនៅចុងសតវត្សទី 10បាទយើងអាចគិតថាប្រាសាទនេះគឺកសាង តែមានលំដំរចនាបថឃ្លាំងអូសំទោសបាទរមជនាបថមន្ត្រីស្រីបាទបាទជារាជគរុរបស់ព្រះបាទជ័យវរ្ម័នទី 5ដែលព្រះអង្គជារាជបុត្របស់ព្រះបាទរាជិនទេវរ្ម័នទេវៈទី 2ផងដែរបាទបាទនេះគឺថ្មបាយក្រៀមសសវែងបាទដូចត្រង់ទៅដែរ បាទព្រមិត្តទីរាប់អានបាទយើងឃើញតាមទស្សនៈតាមតែ
បាទប៉ុណ្ណឹងនៃប្រាសាទកំណប់បាទខ្ញុំបាទជឿជាក់យ៉ាងមុតមមអន្តពំពីប្រិមិត្តជឿនរំជាតិដែលស្ថិតនៅស្រុកស្ដីកាសស្ដីដែលបានទស្សនានៅវីដេអូឃ្លីបរបស់ខ្ញុំបាទដែលខ្ញុំបាទបានបោះ YouTube Channel ឈ្មោះ MORODOK ខ្មែរអង្គរនេះហើយបន្តពីទស្សនាភាសាស្វែងយល់រួចហើយលោកអ្នកជួយ Subscribe YouTube ខ្ញុំបាទដើម្បីទទួលវីដេអូថ្មីបន្ថែមទៀតខ្ញុំបាទសូមអរគុណនិងអរព្រះគុណបាទ